ដំណើរជីវិតយើងដូចជិះឡានហ្នឹងយើងជិះយូរយូរទៅវាអស់សាំងយ៉ាងណាជីវិតយើងនឹងយូរយូរទៅវាខ្សោយបន់យើងតើយើងត្រូវធ្វើបន់ថែមបើមិនចឹងទេដូចដើមឈើដែលវាអស់ជាតិអស់ជើវាផ្លែផ្កាវាទូចទូចវាក្តឹបវាក្តៀបបានផលតិចចឹងបើយើងឆ្លៀតពេលធ្វើអំពើល្អគោរពប្រណិប័តឪពុកម្ដាយធ្វើទានថ្វាយផ្កាសមាធិស្ដាប់ធម៌ធ្វើចិត្តឲ្យជ្រះថ្លាមានមេត្តាកុំមួម៉ៅក្តៅក្រហាយខឹងស្អប់ច្នែនបណ្ដឹងប្រជែងឆ្លោះប្រកែកជេរបន្តិចផ្ដាសាននឹករឿងដែលវានាំឲ្យមួម៉ៅសៅមងចិត្តអស់អានឹងដូចវាហួតហែងប៉ុនណាវាប៉ុននឹងវាមានហើយនឹងក៏ពេលខ្លះប្រើមិនបានដោយសារចិត្តយើងវាមួម៉ៅសៅមងទៅប៉ុនវាមិនងាយឲ្យផលអានឹងឧបមាដូចថាដើមឈើនឹងវាខ្សត់ទឹកឲ្យភ្លើងឆេះទៅចឹងដែរដែលថាប៉ុនយើងតិចទេយើងមួម៉ៅក្តៅក្រហាយនឹងអញ្ចឹងវាមានផលផ្លែផ្កាយល្អជីវិតនឹងយើងតរហ៊ានដូរចិត្តដូរអារម្មណ៍ដូរការគិតហ៊ានមកធ្វើអំពើល្អបន់កុសលបោះជ្រះវត្តវាសម្អាតពុទ្ធរូបថ្វាយផ្កាដាក់បាតចែកទានពលឹមឡើងធ្វើបន់រឿយៗបន្តិចបន្តិចប្រចាំថ្ងៃកុំឲ្យយើងចាំ4 10 20ឆ្នាំជួនកាលមកជីវិតធ្វើបន់ចៃបួនបានម្ដងខាតឲ្យយូរពេកបុណ្យត្រូវធ្វើប្រចាំថ្ងៃដូចយើងព្រោះព្រមសូចតាមតណោចយើងអញ្ចឹងបើមិនអញ្ចឹងគេក្រៀមស្វិតជីវិតនឹងរត់ទៅចេះទៅខោចទៅខោចទៅវត្តបានដាក់ទឹកដាក់ជីព្រោះព្រមជីវិតនឹងឲ្យវាស្អស់ហើយនិយាយពីរឿងជាគៀងវិញវាអស់ភែងខ្សៅខ្សៅទៅរកលែងបានពូម៉ៅសៅហ្មងហួតកាន់តែខ្លាំងអានឹងឧបមាដូចថាទឹកតិចហើយខែក្តៅទៀតចឹងអឺតើឧទ័យរើមរះអំពីបាបឬក៏ថាថាវិវវល់វ៉ាហ្នឹងគឺត្រូវឆ្លៀតពេលធ្វើបន់ឲ្យចិត្តជ្រះថ្លាអានឹងទើបបានចម្រើនត្រឡប់មកវិញបើមិនចឹងវាដួលវាដេកវាបាក់ស្រុតបាក់ស្រឹបទៅមួម៉ៅសៅមងបាទបនចាស់នោះក៏មិនសូវមានបនថ្មីនេះក៏មិនសូវបានធ្វើវាដនដាបទាំងផ្លូវកាយផ្លូវចិត្តយើងហ៊ានធ្វើចិត្តឲ្យជាថ្លាស្ដាប់ធម៌ឲ្យមានសមាធិប្រឹងធ្វើអំពើល្អនឹងយើងធ្វើឲ្យជីវិតនឹងបានស្រស់ឡើងបន្តិចម្ដងបន្តិចម្ដងចឹងមិនសូវមានវិបត្តិក្នុងជីវិតទេ